អ្នកក្លាហានគួរលោកនៅទីនេះមួយរយៈហើយគ្រូរបស់លោកគួរតែបារម្ភពីលោកហើយណាលោកត្រឡប់ទៅវិញសិនចុះលោកម្ចាស់ហួងលោកម្ចាស់ហួងលោកនេះខ្ញុំមកគឺការពិតគឺមកស្រីនឹងដឹងដល់លោករឿងនេះលោកម្ចាស់ហួងខ្ញុំនឹងអាយ៉ងគឺស្រឡាញ់គ្នាដែលចេះស្មោះមែនសូមលោកម្ចាស់ហួងបំពេញបំណងពួកខ្ញុំទៅខ្ញុំយល់ហើយក៏ប៉ុន្តែឯងធ្វើអញ្ចឹងគឺវាមិនត្រូវទេហាមានខុសអីទេឯងគួរតែប្រញាប់ទៅសួរគ្រូរបស់ឯងសិនចាំហៅគេមកចូលស្ដីដណ្ដឹងឯងមកចូលស្ដីដណ្ដឹងតាមចិត្តឯងអញ្ចឹងគឺឆើឆាវអាយុទេអត្រាស់ត្រាស់ហើយលោកម្ចាស់ហួងនិយាយត្រូវគឺខ្ញុំឆើឆាវពេកហើយលោកម្ចាស់ហួងសូមអធិស្ឋានផងមិនអីទេនៅក្មេងគឺអញ្ចឹងហើយលោកម្ចាស់ហួងលោកមិនចំទាស់ខ្ញុំនៅជាមួយអាយ៉ងទេមែនទេខ្ញុំមិនចំទាស់ទេអរគុណលោកម្ចាស់មកពីបំណងពួកខ្ញុំខ្ញុំអរគុណលោកខ្លាំងណាស់អរគុណបានហើយបានហើយគំគួសសំអីក្រោកឡើងក្រោកឡើងខ្ញុំនឹងស្ដាប់តាមអញ្ជើញលោកត្រាលោកគ្រូខ្ញុំមកចូលស្ដីបានហើយខ្ញុំរៀបចំទូឲ្យឯងទៅចុះអរគុណលោកម្ចាស់ហួងអញ្ចឹងខ្ញុំលាសិនហើយបានហើយបានហើយទៅវិញទៅអើពីដើមមកកូនយើងស្ដាប់បង្គាប់ណាស់គេតែងស្ដាប់បងតែក្រោយពេលគេទៅខាងកើវិលមួយជុំស្គាល់ឥតនោះក្រោយពេលមកវិញជំទាស់នឹងបងរហូតប្រែខ្លាយទៅជាមនុស្សផ្សេងម្នាក់តែបងមិនអនុញ្ញាតឲ្យគេនៅជាមួយនឹងអាល្មងនោះទេកុំថាឲ្យរៀបការទោះជាធ្វើមិត្តភក្តិក៏មិនបានដែរមិញអូនក៏បានឃើញដែរបងប្រឹងប្រែងពីកាគួសំអញ្ជើញគេចាក់ចេញបដូរជាពីមុនវិញបងនឹងសម្លាប់អាល្មងនោះចោលទៅហើយមិនសាំញ៉ាំជាមួយគេទេអើបើធ្វើចិត្តសាហាវទៀតគឺអាចអស់អាយុអត់មានសភ័ក្រមកគល់រហូតតែបងត្រូវតែធ្វើសាហាវមិនបានទេគ្មានអ្នកណាអាចបំបីខ្ញុំនឹងបងចេញទេបងនិយាយសិនអូនកុំបារម្ភពុកអូនបានយល់ព្រមនឹងគោលការណ៍យើងហើយបងត្រឡប់ទៅរកលោកគ្រូបងមកស្រីនឹងដឹងអូនគាត់មិនមែនយល់ព្រមទេគាត់មិនអីបងទេគាត់បង្ខំឲ្យអូនរៀបការជាមួយអីយ៉ាងខាមិនក៏អញ្ចឹងគាត់និយាយជាមួយបងដែលស្រួលបួលតាគាត់គឺជាអ្នកក្លាហាននិយាយស្ដីគឺគោរពទេសចៈមិនអាចក្លាសសម្ដីបងមិនយល់ពីបងអូនទេពីដើមមកគឺអញ្ចឹងពាក្យសន្យាដែលគាត់សំអនុវត្តគឺអនុវត្តតែបើគាត់មិនចូលចិត្តទេគឺមិនគោរពតាទេមិនអាចអញ្ចឹងទេគាត់មិនត្រឹមត្រូវទេបងទៅរកពុកអូនយាយបានច្បាស់ហើយយ៉ាងខ្ញុំមិនចាំលល់អស់ទេដៃខាតអូនមករៀបការជាមួយគេបានទេមិនបានទេចរិតពុកខ្ញុំចម្លែកណាស់
បាត់ធ្វើឲ្យបាត់ខឹងគាត់អាចសម្លាប់បងចោលទោះជាគាត់សម្លាប់ខ្ញុំក៏ខ្ញុំធ្វើតែនិយាយជាមួយគាត់ច្បាស់ដែរបើរឿងការឆ្លាក់យ៉ាងខើគឺបងរស់នៅមានអីទៀតយល់អយល់អបងតរោបងចើឲ្យគាត់បង្ហើយវិជ័យគុណប្រកាសបំផុតដល់បងអញ្ចឹងបងអាចបាយជាមួយគាត់បានច្រើនគ្នាហើយនិយាយជាមួយគាត់បានយូរបន្តិចបងចង់ប្រាប់ថាយ៉ាងខឹងមិនមែនចំណល់អស់ទេដែលខំអាចរៀបការជាមួយគេទេបងតើណាពុកនឹងស្រាជីបចោលឲ្យកូនណាពុកជាបិសាចគឺជាបិសាចក្បាលរឹងពុកប្រកាសជាប្រែខ្លះជាចិនអាក៏អត់បានកែបាទបានហើយបានហើយកុំខឹងអីគេទៅបានហើយខ្ញុំមិនខ្វល់ទេកាលពីគាត់ចេញខ្ញុំមិនយកអ្នកផ្សេងទេពុកត្រូវតែរវល់កូនអាចយកអ្នកណាបានទាំងអស់ក្រៅពីគាត់ចេញពុកលោកចៅបងចៅបងចៅអាពលគក់ឯងរកខ្ញុំវាកាយទៅបងចៅខ្ញុំមានការសភារបងបងអាយមហាប្រជាគុណប្រកែដល់ខ្ញុំទេដើម្បីខ្ញុំអាយបាយជាមួយលោកម្ចាស់ហុកឲ្យបានច្រើនអញ្ចឹងខ្ញុំមិនពេលនិយាយជាមួយគាត់បានច្រើនបន្តិចណាហើយអាយយាយអីមួយទេខ្ញុំសុំបងកុំលើកអាយយ៉ាងឲ្យយ៉ាងខើអីលើកយ៉ាងឲ្យខ្ញុំទៅអើយមិនពីថាប៉ណ្ណទេតាបីស្រីនេះគ្រប់បាត់ខ្ញុំមិនរៀកខ្ញុំឲ្យស្រីទៅអ្នកចោលខ្ញុំរៀងឲ្យបិសៀនចឹងឲ្យតំណខ្ញុំលេងទៅឲ្យតែបើរៀងខ្ញុំលេងអីក៏បានដែរស្រីខំវិញអាចគេឲ្យតែប្រហែលជាខ្ញុំអាចបោកគេបានហើយយើងប្រុសស្រីផ្សេងលេងយ៉ាងម៉េចទៅហើយយើងលេងមនុស្ស4នាក់ឡើងគ្នាទីនេះគ្មានមនុស្ស4នាក់ទេអាចគិតមើលទៅដៃឆ្វេងគឺមនុស្ស1នាក់ដៃស្អាងគឺមនុស្ស1នាក់ហើយបោកទីគឺដៃមកគូហុយមនុស្ស4នាក់គឺមនុស្ស4នាក់ជួយវាយគ្នាអាចគិតទៅមើលគិតទៅមើលលេងគឺល្អហើយតែខ្ញុំមិនចេះវាយឆ្វេងស្ដាំទេអាយ៉ាចឹងខ្ញុំមកហាត់ឯងដៃឆ្វេងស្ដាំមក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 ពីចាលពោថាចិត្តគឺមិនអាចមានទីទេហើយគិតថាដៃឆ្វេងគូចុងដៃស្អាងគូមុខគឺមិនអាចខ្លាយទៅជាបែបផែនហើយបើចង់ហាត់វិជ្ជាគុណដៃទាំងគូជាមួយនឹងគ្នាគឺចាប់ផ្ដើមដៃឆ្វេងគូចុងដៃស្អាងគូមុខតើឯងយល់ច្បាស់ទេហ៎ហើយយល់ច្បាស់ទេហ៎មកមកមកស្ដាប់ឲ្យច្បាស់ដៃឆ្វេងដៃឆ្វេងគូចុងដៃស្អាងគូមុខដៃឆ្វេងគូចុងដៃស្អាងគូមុខអឺយុជាបងហ៎ដៃស្ដាប់ខ្ញុំនឹងដៃឆ្វេងឯងគឺក្រុមតែមួយហើយដៃឆ្វេងនឹងដៃស្ដាប់ឯងគឺជាសត្រូវយើងហើយយើងទៅបួនអ្នកប្រគល់វិជ្ជាគុណគ្នាទៅអស់វ៉ៃផាច់ពីមកគ្រាតបងដៃស្រាប់ឆ្វេងដៃឆ្វេងដៃស្រាប់អេបងចៅបងចៅខ្ញុំនៅឃើញរឿងមួយរឿងបងចៅបងគិតមើលទៅដៃឆ្វេងដៃស្ដាំស្នៀតនិងរបៀបវាយគឺខុសគ្នាគឺដូចជាមនុស្សពីរនាក់ចេះស្នៀតតែមួយក្នុងពេលតែមួយអញ្ចឹងព
េលជួបសត្រូវបើសិនឯងមិនចេញនៅវិជាគុណនេះគឺដូចជាពីទឹកទល់នឹងមួយវិជាគុណនេះគឺពិតជាកម្លាំងខ្លាំងណាស់ធ្វើត្បិតតែកម្លាំងធៀបកើតឡើងធ្វើមួយជាពីរប៉ុន្តែលើស្រិតគឺអាចទប់ទល់គេច្រើនជាងអឺចុះវិជាគុណរបស់ខ្ញុំគឺចុះទីមួយដែលខ្ទប់លោកអូបានបានអូនបានអូនអខ្ញុំមកខាត់ចាហួងទៀតទេអត់ខ្លាចទេអាលោកខ្ញុំចាំគេមកវាយគេតែម្ដងអូចៅយ៉ាងម៉េចហើយវិជាគុណរបស់ខ្ញុំគឺជន់ទីមួយនៃក្នុងលោកហើយធ្វើឲ្យថាវិជាគុណរបស់ខ្ញុំអត់ជាចាហួងប៉ុន្តែខ្ញុំចេះវិជាបាញ់កាច់បោកចាបាត់អញ្ចឹងគឺដូចជា2ដុល្លារ1ហើយទោះជាគេចាហួងវិជាគុណប្រកែប៉ុណ្ណាក៏វាយវាស្រេះចូលប្រថុងចាស់ចិត្តគ្នាចុះដែរបងចៅបងចៅអូឡាបងពិសោតបែកកាយបោកច្បាប់នេះអាចជាអស់ហើយមែនទេគាត់តែមិនទាន់ធ្នាក់ខ្លួនប្រហែលឆ្នាំទៀតអីហាត់ទៅគឺចេះដូចជាបងចឹងហើយកាលឡើងធ្វើជាដល់តែម្ដងអាកុំឡោះគេមកបែកគ្នាបែកគ្នាបែកគ្នាអត់ចូលហេហេស្អីគឺរបស់ពិសេសអាចារ្យឈើឲ្យមកខ្ញុំហើយនេះបងជាគេឲ្យរបស់ជាបាយចឹងក៏មិនដឹងខាងក្នុងទៅជារបស់សំខាន់ពេលខ្ញុំអាយុ6ឆ្នាំមិនបានប្រយ័ត្នបានចាក់សម្រាប់សិនឈៀវហ្វឹងក៏មិនខ្លៃនេះគឺគេក៏នៅនៅមេឈៀវហ្វឹងរហូតដល់ពេលនេះបរិយាមនុភូមិគ្រឹះគួយអីគឺលោកគ្រូទី2យកមកខ្ញុំតែមិនដឹងថាអីទេនៅក្រៅវាគឺមានស្បែកមនុស្សរួមមួយបន្ទះហើយលើនេះសរសេរអសល់អលត់ខ្ញុំមើលមិនយកអត្ថន័យរបស់គេទេអូនេះគឺហូបងចៅឡាពូដាក់កបអសោះគួយគួយកន្លែងនោះអត់តាមគួយចុះហេគាត់ទៅជិះហាក់ជិះជិះគុណក្នុងកពីជិះនេះហើយយកតែខ្លាចជិះយ៉ាងមិនទៅហើយជុំតែខ្ជិះចោលខ្មៅយកបាត់កពីទី2នេះហាក់ជិះទៅពីស្ទីរួចគេខាត់ដល់ផ្លឹងទៅហើយហូបទៅខ្ជិះអត់ទេពីក៏បានមករត់តែស្បមិនដល់ទេបើតែជាសិស្សច្បងខ្ញុំទៀតអូមកទីបាទនេះមកទីរបស់ច្បាប់អើយមកបាទជុំពីជុំមកយោដល់សងខាងទៅអពរអពរមកទៅមកមកមកខ្ញុំបាទក្នុងរូបរូបវិជា15ឆ្នាំមកហើយក្រៅពីស្គៀតខំពីទៅវិជាគុណដៃពីមួយគ្រិបខ្ញុំដល់មិនឃើញវិជាគុណផ្សេងនេះក្រែងចុកទប់ទល់ជាមួយនឹងកញ្ចក់ហួសអីប្រាប់មកឡោអើឥឡូវខ្ញុំបានឲ្យពីកម្លាំងធៀបបានឥឡូវឯងកុំភ្លេចឲ្យសោះលើបាទវិធីសាស្ត្រធម្មជាតិយកភាពសេសសល់បន្ថែមការខ្វះខាតដើម្បីដាក់តែពុនមិនសល់អត្តន័យធំធេងមូលហេតុជ្រាលជ្រៅគួរឲ្យចាប់ចិត្តសភាពនៃដីបែកចែកជាពេលវេលានេះឈ្មោះការប្រែប្រួលក្រៅពីប្រទូស្លាប់រស់អូសតាប់អូវិធីសាស្ត្រធម្មជាតិយកភាពសេះសល់បំពេញការខ្វះខាតគឺដើម្បីការឈ្នះតែឈ្នះមិនសេះសល់អត្ថន័យធំធេងមូលហេតុជ្រាលជ្រៅគួរឲ្យចាប់ផ្ដើមចាប់ចិត្តសភាពនៃដីបែកចែកជាពេលនេះឈ្មោះសារធាតុប្រែប្រួលខាងក្រៅប្រទូលេខាស្លាប់អាវិជ្ជាគុណនេះមិនយកចារតាល់គុំវាអត់ហើយនេះមិនដឹងថាខ្លួនឯងកំពុងហាត់វិជ្ជាគុណជាអីទេអាហ្វឹកកម្លាំងទៀតតើអើអូ
អីបងជើគុណអីទេគឺអត់អីទេអត់អីទេអីនេះកំពុងធ្វើការឡើងខ្ពស់បងជើប្រកាសអរំទើបរវិធីចម្រើនបានមិនឃើញខ្ញុំបងរៀនស្វាថ្មីដល់អាយចុះបានមកមកមកដល់ស្រួលដល់ស្រួលដល់ស្រួលមករៀបដល់ផ្គុំគ្នាមករៀបដល់ផ្គុំកំឡាំងមករៀបដល់ចាប់ខ្ញុំលឺជាងឈ្មោះអីមករៀបតាមតិចកំឡាំងរឹកបាត់ក្រញ៉ៅក្បាលសត្វត្រូវក្បាលសត្វត្រូវដូចតៅមកក៏ខ្ញុំឃើញមិនចៅហ្វឹងហាត់វិជ្ជាគុននេះដែរអីថាតែគេប្រាប់មនុស្សរួមមកហាត់ខ្ញុំមកឃើញតបភ្នែកគឺមិនរៀបដៃគេទៅ5ចាក់ជួក្នុងខួរក្បាលរបស់មនុស្សរួមព្រៀបផ្សៃពេកហើយទៅស្មងចឹងកុំហាត់វិជ្ជាគុននេះអីអីយ៉ូមិនចៅហ្វឹងមិនដឹងថាស្ទៀតវាយក្បាលសត្វត្រូវវាយចំណុចខ្សោយសត្វត្រូវអីនោះទេគេស្មានថាយកមករៀបប្រាប់ចាក់ក្បាលសត្វត្រូវដល់ប៉ុណ្ណោះហុយចាប់ពេលហើយអាកពីជាអីតាភាពដើមគឺចេញពីអាចារ្យនយោបាយធម្មជាតិបណ្ឌិតខ្មោចព្រៃមិសាច់ដើម្បីរក្សាជីវិតអូស្រីនោះគេលកើប៉ែនតែនហេបាបអូនគួរជីសរសៃទៅឲ្យខ្ញុំមិនមកហាត់ទេវិជាទៅទុកចោលវិជាគុណដើម្បីឆាងហ្វាត់គឺជាវិជាគុណបិសាចអត់យ៉ាងអាចប្រៀបទៅវិជាគុណផ្នែកធម៌ដូចជាយើងបានទៅប្លុកងុំហើយបើសិនជាឯងមកព្រមហាត់វិជាខ្មោចនេះទីខ្ញុំហាត់វិជាផ្សេងទៀតដល់ឯងបើហាត់រូបប្រពន្ធសម្ងាត់គឺរូបប្រពន្ធសម្ងាត់ផ្ទៃក្នុងវិជាគុណបានខ្ញុំមកគេសុខពីក្នុងកម្ពីជាមុខចាំច្បាស់សិនយល់ច្បាស់ពីវិធីគាត់ថាក្នុងកម្ពីហើយចាំពេលដែលគេឃើញវិជាគុណគាត់ត្រាប់បន្តក្នុងកម្ពីទី2ទុកថាជោគជ័យគ្មានការសង្ស័យនេះចាំសូត្រតាមខ្ញុំព្រះអាបាលីអាសទុសិគួរជលតាជីតែនេះគឺស្អីកុំសួរចាំសូត្រតាមខ្ញុំទៅអាបាលីអាសទុសិគួរជលតាជីអាម៉ាអាម៉ាអាម៉ាលីអាសទុសិគួរជលតាជីអាយសុបប៉ាដោះទៅអូអាម៉ាលីអាសទុសិគួរជលតាជីសៀងស៊ីណាតូអូសបអូសលីលីអាសទុសិលលីអងនេះណាតាលោកបងអើយ៉ាងលោកបងបិសាចខ្ញុំសូមក្រុមលោកពុកក្មេងលោកពុកក្មេងសុខសប្បាយជាទេលោកបងបិសាចមិនបាច់ឲ្យអ្នកណាជួយដំណើរធំបែបនេះដល់កូនទេនេះធ្លាប់រួមដៃជាមួយនឹងគេធ្វើបាបសិស្សរបស់ខ្ញុំនៅខ្វាក់ភ្នែកក្រោយមកក៏រៀបក្បួនធ្វើបាបគេទៀតខ្ញុំចង់ដឹងថាតើគេប្រកាសប៉ុណ្ណាលោកបងបិសាចរឿងក្មេងៗយល់ច្រឡំគ្នាកុំប្រកាន់ពេកអីលោកបងភ្លេចហើយអីបំណងដែលខ្ញុំមកលើកនេះគឺមកជួលស្ដីទៅនឹងណាលោកបងអីយ៉ាងនិយាយត្រូវហើយសូមជឿញពីទីសុខចាប់អស់ទៅហើយហើយក៏បើសិនជាវាហាត់បានសម្រាប់គឺខ្លាំងជាងគូថាដាប់ហូនទៅហុកឈីទៅទៀតវ៉ោ
ពីពោះពោះចាអូពីពោះពីពោះណាអានាពោះពោះនឹងខកៅខកៅគាត់ចាំកុំខ្លាចខ្ញុំទៅមើលសិនណាចាំទៅខ្ញុំទៅមើលកុំទៅមើលពោះមានអីលោមើលទៅខ្ញុំលើកប្រាប់បែអត់ប្រពៃជាថាមិនដែរឃើញពោះពួយទេក៏ចាស់ហូររាល់ថ្ងៃតែលើអ៊ុតគ្រូឯងថាពូកែសំបីតែកប់កាបែមួយក៏មិនរវល់ពោះវៃក្អែពងរូនដល់ឡើងលើកអើយឬក៏វាមកហើយតាអោយ៉ាងខាគួយតាពលឲ្យចាំផឹងលោកម្ចាស់ហួងចង់ណែយ៉ាងឲ្យទៅគេគេមិនមែនមនុស្សល្អទេខ្ញុំណែខានមិនអាចយ៉ាងធ្លាក់ក្នុងដៃគេទេអាបោអាបោអាបោអាយត្រូវប្រយ័ត្នអោយ៉ាងផឹងវាច្រើនឲ្យវាពឹសពលដាច់ខាត់គុំតប៉ះវាឲ្យសោះវាមានសមត្ថភាពណាស់កុំឲ្យវាសម្លាប់វាមានស្នាមពលខ្ញុំដឹងហើយញ៉ានីមានរឿងអ្វីនិយាយតាមត្រង់ទៅកូនធ្វើអីលោកគ្រូលោកគ្រាន់តែសាឡបងបជាគុណក្មួយខ្ញុំមិនក៏លោកយកចិត្តទុកដាក់ខ្លាំងម្ល៉េះក្មួយប្រុសហ៎លោកបងខ្ញុំមិនអីទេអញ្ជើញបងយ៉ាងអញ្ជើញពិសាតែអញ្ជើញនឹកឃើញពីវិជាគុណខ្ញុំមិនបានស្មើលោកទេឥឡូវបែកគ្នាជាង20ឆ្នាំគឺរឹតតែមិនអាចប្រៀបធៀបទៀតថ្ងៃនេះយើងខ្លាចទៅជាដន្លងទៅហើយខ្ញុំត្រូវនៅលើកោះផ្កាបេះប៉ុន្មានថ្ងៃទៀតដើម្បីធ្វើការសួរយោបល់លោកតើយ៉ាងម៉េចនៅពេលនោះអឺខ្ញុំនៅចាំបានកាលពីមុនលោកបាននិយាយពាក្យមួយម៉ាត់អូអាចរំលឹកខ្ញុំទេលោកនិយាយថាលោកមានមុខពីរទៅហើយខ្ញុំបាននិយាយមែនខ្ញុំមានមុខពីរមុខម្ខាងគឺកំណាចមុខម្ខាងទៀតគឺពុតត្បុតតែពាក្យដែលខ្ញុំនិយាយនៅថ្ងៃនេះគឺជាពាក្យចិត្តស្មោះទាំងអស់ឬមួយក៏ក្រោយពេលដែល
វិជាគុណកង្កែរបស់គេត្រូវវាងឆុងបំបីហើយគេហាត់មិនតាន់ចេះអឺលោកបងអើយយ៉ាងមកពីទីឆ្ងាយដូច្នេះហើយខ្ញុំគិតថាខ្ញុំនឹងព្រមមិនបត់ជួនអ្នកទាំងពីរស្ដាប់ជិះឬមួយក៏គេចង់ប្រើទំនុករលកសមុទ្រខៀវសាក់របស់កម្លាំងធៀបខ្ញុំបើលោកបងមានអារម្មណ៍ល្អដល់ម្លឹងអញ្ចឹងខ្ញុំប្រកាសជាកំដរលបងដល់ទីបំផុតល្អអញ្ចឹងពួកយើងប្រគំមិនបត់ទៅខ្ញុំមិនងងខំពេកមិនអាចស្វែងយល់ពីអត្ថន័យក្នុងបទភ្លេងនេះទេអាយមិនមែនល្ងងខំមិនអាចទេគឺអាយក៏ព្រោះល្ងងតែម្ដងតែល្ងងអាយល្ងងមានសំណាងចិត្តអាយគ្មានកង្វល់ទុកអត់ទៅរំខានទើបបញ្ជាក់ថាកំឡុងធៀបអាយឡាក់ណាពិតមែនទេបទភ្លេងនេះគឺប្រពុតកំឡុងធៀបពីដំបូងគឺដាក់ថ្នាំពុលបង្ក្រាបបិសាចក្រោយមកគឺទៅចាក់ហូនក៏បង្ក្រាបគឺវិញអ្នកខ្លាំងទៅពីបកុលគ្នាធ្វើឲ្យខ្ញុំបានឃើញផ្នែកមែនខោអត់គឺអ្នកខ្លាំងតែអបិញខ្ញុំរងចាំពេលវេលានេះយូរណាស់មកហើយអាយចាំទៅមើលតោះយកសំទៀនសំឡេងកែនលោកគឺធៀបឈ្មោះខ្លាំងពេកមិនស័ក្តិសមនឹងសភាពនៅពេលនេះទេអឡាហឺហឺអូយសុបិក្រាភូមិរៀបចំបាត់ល្អស្អាតអស់តោះធ្វើឲ្យខ្ញុំនេះមិនសពូនតោះសោះហើយមកចំពេលល្អណាស់អាយឲ្យខ្ញុំឃើញច្បាស់វិជាគុណគេតាំងពីអ្នកនេះ20ឆ្នាំមកនេះរីកចម្រើនយ៉ាងម៉េចលើកនេះដែលសាតកាគាត់ជួនធ្វើឲ្យយើងតែ3អ្នកជួបជុំគ្នាទៅកោះហងខ្ញុំប្រកាសជាទទួលអ្នកទាំងពីរដែលធ្វើមហូបដែលផ្ទាល់អូមិនបាត់ទេមិនបាត់ទេតាសំទៀងខ្ញុំធ្វើទៅបិទលមូបស៊ីតែលើកនេះគឺមិនមែនដើម្បីស៊ីទេអញ្ចឹងលើកនេះលោកមកគឺមានរឿងសំខាន់ជាងរឿងហូបចុកឯងខ្ញុំសូមគោរពលោកម្ចាស់ហងមកចេញមកចេញក្រៅពីបងអ្នកណាក៏ខ្ញុំមិនយកដែរមិនមកទៅកូនមិនអាចនិយាយទេតើអាល្ងងនេះជាណាគេជាកូនសិស្សរៀនច្បងហងឈ្មោះកូនជីងតើសំទៀនលោកក៏មានកូនសិស្សដែរអញ្ចឹងគឺប្រកាសជាមិនធម្មតាទេស
សុំគោរពសុំគោរពមើលទៅមានធំមមមែនប្រកបជាមានទេពកោសលខាងគុណនេះគ្រូខ្ញុំមិនប្រែផ្សាយដូចជាលោកទេគាត់ស្រឡាញ់សិស្សគាត់ណាពិសេសគឺខ្ញុំអាយុងកូនទៅយកលបងឈីធ្វើគ្រូដែរត្រៃហើយខ្ញុំដឹងថាប៉ុកចោលចិត្តវិជ្ជាគាត់លោកគ្រូលបងឈីមានភ្នែកល្អមែនខ្ញុំថ្លែងអំណរគុណខ្លាំងណាស់ណាប៉ុន្តែជ្រើសរបស់កូនស្រីខ្ញុំមិនសូវល្អទេសូមលបងកុំតាំងតាញ់ពេកអូលបងហួងអ្ហាវាជាគុណគ្រូសាលោកជឿជឿខ្លាំងណាស់មួយជីវិតកូនស្រីលោកគឺហាក់មិនចេះអស់ទេមិនយ៉ាងណាដល់វិញខ្ញុំទៅខ្ញុំយកគេធ្វើជាសេះគឺចង់បោកស៊ីបោកផងទៅប៉ុណ្្នឹងឯងណាថ្ងៃនេះបងឈីមកណែនាំដល់កោះផ្កាប៉េះតើមានកាអីដែរទៅត្រូវថ្ងៃនេះខ្ញុំមកគឺមានរឿងចង់ពឹងលោកយើងស្គាល់គ្នារាប់សិបឆ្នាំមកហើយតែខ្ញុំមិនបដិសេធទេគុំឆាប់យកព្រមពេករឿងនេះខ្លាចតែបងងាយទេបើសិនជារឿងងាយស្រួលបងឈីមិនឲ្យឃើញខ្ញុំទេណាអឺត្រូវទៅថាលោកយកព្រមឲ្យបានម៉ាត់ណាគឺម៉ាត់នឹងទោះជាពិបាករឿងស្នុកយ៉ាងណាក្រោយក៏ព្រមដែរអឹមឡោះបងហុងឈប់សិនតើខ្ញុំសួររឿងអ្វីមុនក៏មិនយឺតពេលដែរមើលតាត្រាពុតគុំនៅទីនេះសាំញ៉ាំទៀតយល់អស់ត្រៀមញ៉ាំកាទៅណាញ៉ាំកាស្អីទៅគឺមកគុលកាណាចាំបានយល់ព្រមឲ្យសិររបស់ខ្ញុំតាពីរៀបកាឲ្យឥឡូវរកចន្ទគីយល់ព្រមកូនស្រីលបងហួងគឺបានលើកជូនក្មួយខ្ញុំទៅហើយថ្ងៃនេះមកកោះផ្កាប៉េះគឺមកបញ្ជាក់ថាការយល់ព្រមគ្នាលោកយល់ទេលបងហួងមានរឿងបែបនេះដែរត្រូវហើយលបងឈីកុំលេងសើចជាមួយនឹងខ្ញុំណោះនេះខ្ញុំអត់មានលេងសើចជាមួយនឹងលបងទេឥឡូវកូនលោកឲ្យដោះទៅមនុស្ស2នាក់បញ្ហាពុកម្ដាយយើងគឺសុទ្ធតែមានចំណេះហុយសម្ដីសម្ដៅរបស់ចៅមហាតំណាងឲ្យគ្រួសារគួរឲ្យចុះលោកមានអ្នកណាតំណាងឲ្យនាងទៅគេយល់ព្រមខ្ញុំក៏យល់ព្រមត្រូវការចៅមហាដែរទេនៅសល់មនុស្សម្នាក់មិនយល់ព្រមគេចិត្តណាគឺខ្ញុំតាសំទៀតតែប៉ះហេក្មួយរបស់លោកចិត្តមិនល្អទេមិនស័ក្តិសមនឹងកូនស្រីស្រស់របស់លោកហួងទេណាគឺរហ័សអនុញ្ញាតមិនទៀតទូបីជាតិបខលពួកគេរៀងកាក់តែពួកគេប្រាប់ដល់កម្រិតប្រយុទ្ធគ្នាតើល្អមើលណាស់ទៅព្រៃប្រាមែនលោកមកអរយ៉ាងក្មួយរបស់លោកត្រូវរបួសហើយយល់ល្អសម្រាប់ជាបាសិនទៅហើយយើងពិភាក្សាគ្នាសិនអោះសំជិញពិសាតែសំជិញកូនស្រីរបស់ខ្ញុំទន់ខ្សោយចរិតមិនល្អពិបាកនឹងបម្រើសភាពបុរសសំណងហើយដែលលបងតាំងពីពេញចិត្តទើបរកពេលមកចូលស្ដីខ្ញុំពិតជាមានកិត្តិយសណាស់ជាដំបូងខ្ញុំលើកកូនទៅឲ្យលោកបងអើយ៉ាងរួចទៅហើយតែមកជារបស់លបងឈីខ្ញុំក៏ពិបាកបដិសេធខ្ញុំមានការបកកាយប្រកាន់បន្តិចតែលបងតាំងពីយល់យ៉ាងម៉េចដែរថាជុំនិយាយទៅខ្ញុំខ្ញុំសោកបំផុតនោះគឺពាក្យពេចន៍សន្យាដូចជាលោកនិយាយនេះហើយបានកូនស្រីរបស់ខ្ញុំធ្វើត្បិតតែមិនអាចបកកាយការងារផ្ទះស្ទើរតែមិនចេះសោះតែខ្ញុំនៅតែមានសង្ឃឹមថាគេនឹងអាចបានប្តីល្អក្មួយអើយ៉ាងគឺជាក្មួយរបស់លោកបងអើយ៉ាងហើយលោកក្មួយគក់ជាសិស្សរបស់លោកបងឈីបើគិតពីសមត្ថភាពនិងចរិតគឺសុទ្ធតែអស់ពាក្យនិយាយបើសិនជាធ្វើការជ្រើសរើសរវាងអ្នកទាំងពីរធ្វើឲ្យខ្ញុំមានការពិបាកណាស់ខ្ញុំមានតែចេញ3វិញ្ញាសាប្រឡងអ្នកទាំងពីរមើលថាតើក្នុងចំណេះទាំងអស់នេះអ្នកណាពូកែអាចយកកូនស្រីខ្ញុំធ្វើជាប្រពន្ធហើយរឿងនេះខ្ញុំអត់មានលំអៀងអ្វីនោះទេលោកបងតាពីតើយល់យ៉ាងម៉េចដែរ
ប្រសើរណាស់គឺពិតជាប្រសើរមែនតែបើគិតពីវិជ្ជាគុណខ្លួនក្មួយខ្ញុំមានរបួសប្រហែលជាត្រូវចាំរហូតដល់គេជាសះស្បើយសិនទើបបាទត្រូវហើយមកប្រកួតកម្លាំងបាយគឺអាចប៉ះពាល់ដល់គូភិត្រូវហើយយើងសុទ្ធតែជាអ្នកត្រឹមត្រូវគួរតែមានរបៀបសិក្សាទើបត្រូវមិនប្រកាសថាត្រូវប្រកួតទេណាត្រូវហឹមយើងសុទ្ធតែជាអ្នកគួរនិយមបើមិនប្រកួតវិជ្ជាគុណដូចជាមិនស៊ីហើយមិនជួបើក្មួយរបស់លោកមានរបួសចាំប្រកួតជាមួយលោកទៅមានវិជ្ជាគុណតែដល់មនុស្សសោះសុំទោសសុំទោសខ្ញុំដកដៃមិនទាន់អាយអត់របួសទេហ៎យ៉ាងម៉េចហើយបើខ្ញុំនៅទីនេះលោកមិនទាំងអាចឆ្លើយខ្ញុំរបួសទេលោកទាំងពីរនៅទីនេះប្រគួតវិជ្ជាគុណមិនអាចឲ្យក្មេងៗប្រើដៃប្រាជើងទេណាវិជ្ជាកង្កែរបស់លោកបងអើយយ៉ាងពូកែណាស់បើគុំតែគាត់មិនធូរដៃកូនបាត់បង់ជីវិតទៅហើយយល់ច្បាស់ដែរទេនោះខ្ញុំមិនខ្លាចទេខ្ញុំមានបងជីងបងមានខែងទេអំបញ្ញមិញគឺបងជីងមកជួយខ្ញុំបងជិញអស់ចាស់មែនកូនក្មេងមិនដឹងមេខ្ពស់ប៉ុណ្ណាសោះហ៊ានចេញមុខទប់ទល់នឹងវិជាកង្កែបរបស់លបងអើយ៉ាងផងអីបើគុំតែគាត់យូរយូរដល់ខ្ញុំចឹងគាត់បោះឲ្យប្រកាសជាបាក់សរសៃប្រកាសជាដាច់អស់ទៅហើយអរគុណច្បាស់អើយ៉ាងមកធូរដៃឲ្យខ្ញុំអេអញ្ចឹងរត់តែគួរគោរពបងជិញទៅទៀតគាត់ដឹងហើយថាមិនអាចទប់ទល់បាននៅតែចេញមុខជួយទៀតបញ្ជាក់
ថាលើលោកនេះគ្មានអ្នកណាស្រឡាញ់ខ្ញុំជាងគេទេហើយកុំនិយាយចោលពេកឡើយតាសាពុលយើងមិនតាន់ប្រយុទ្ធដូចឆ្នះចាញ់ទេបាញ់ម្ដងទៀតតាសុំទានខ្ញុំមិនតាន់បានស្គាល់កពុលស្នៀតរបស់លោកផងល្អល្អហេហេឈប់សិនឈប់សិនណាអ្នកតែពីវាយគ្នាជាង1000ស្នៀតទៅហើយមិនតាន់ដូចឆ្នះចាញ់ទៀតឥឡូវនេះមេចិត្តងងឹតទៅហើយម្យ៉ាងទៀតអ្នកទាំងពីរសុទ្ធតែជាភ្ញៀវកិត្តិយសរបស់កោះផ្កាប៉េះគួរតែផឹកឲ្យបានច្រើនបន្តិចទៅត្រូវអឺចាំដល់ពេលប្រកួតនៅឯហួសានបែងចែកឈ្នះចាញ់ក្រែងអ្នកទាំងពីរមកចូលរួមស្ដីរដឹងហើយបាទជួយបែជួយមែនបាទអាយុតាសំទានខ្ញុំឃើញឡើងកោពូលីសគូគូឲ្យមកចាប់ពីនឹងច្បងហួងចំពោះមកលការខ្ញុំនឹងអានាងហួងតាលោកសំណាញ់ចិនយ៉ាងម៉េចរវាងខ្ញុំនិងអ្នកក្លានគូត្រូវឲ្យប៉ោកស្អែកប្រកួតអ្វីខ្លះទេថ្ងៃស្អែកនឹងបានដឹងហើយប៉ុន្តែចំពោះអ្នកឈ្នះខ្ញុំនឹងលើកកូនឲ្យទៅគេចំពោះម្នាក់ទៀតវិជាព្យាបាលទោះទាយនឹងមើលតារាសាស្ត្រកពេកពករបស់ខ្ញុំបើសិនជាអ្នកណាចាញ់មិនត្រូវបានជ្រើសរើសនោះខ្ញុំគិតថាបើសិនជាគេយល់ថាវិជារបស់ខ្ញុំមិនអន់ពេកគេអាចជ្រើសរើសហាត់ពីខ្ញុំហើយខ្ញុំនឹងប្រឹងប្រែងបង្ហាត់គេអស់ពីសមត្ថភាពមិនអាចឲ្យគេមកកោះផ្កាពេកដោយអត់ប្រយោជន៍ទេល្អណាស់លើកនេះសម្រាប់ចង្ចោះលោកបងហួងបានយល់ព្រមនឹងរឿងក្មួយខ្ញុំទៅហើយតែយុគយល់ដល់តាសំទៀនយើងឲ្យក្មេងទាំងពីរប្រកួតម្ដងទៅនេះគឺជាមធ្យោបាយដែលមិនប៉ះពាល់សមត្ថភាពទេហើយស្រាប់តែច្បាស់បើសិនជាថ្ងៃស្អែកឯងចាញ់ការប្រកួតនោះគឺឯងអត់សមត្ថភាពមិនអាចបន្ទោសអ្នកផ្សេងទេយើងគួរតែញ៉ាំការគេឲ្យសប្បាយចិត្តណាប៉ុន្តែបើឯងងាករេហើយបង្ករឿងវែងឆ្ងាយរៀមច្បងទាំងពីរអាចទ្រាំនឹងឯងបានតែពូមិនអាចលើកលែងឲ្យឯងបានទេតាធ្លាប់ពុលអើយថាម៉េចអើដល់18ឆ្នាំមុនប្រកួតនៅហួសានការពុតលោកចាញ់ដល់អស់ចិត្តអាមិនក៏ក្រៃបបាក់ឈានចិនបង្ករឿងហ៎ហើយវាជាគុណរបស់លោកត្រូវបំផ្លាញចោលមានរឿងបែបនេះផងហ៎លោកគ្រូនិយាយទៅអេមានហុងពេលនោះរឿងច្បងហុងអត់នៅបាក់ឈានចិននោះទេពីចចាមរាមពិភពគុណមិនអាចយកចកាប៉ាត់បានទេអឺអញ្ចឹងមានន័យថាពូខ្ញុំបន្តពាក្យចចាមរាមហ៎អេអាយ៉ងខ្ញុំនៅបងចៅក៏និយាយពីពាក្យនេះដែរណ៎ណ៎អើបានហើយបានហើយបានហើយអាយ៉ងកូននាំអ្នកទាំងពីរទៅខាងក្រៅដល់លេងមើលនេះមើលនោះសិនទៅណាអឺទៅប៉ាក់ចង់មកដេញពួកខ្ញុំចាញ់ហ៎ទៅទៅបាននិយាយរួមខ្ញុំក៏យល់ថាទាំងអស់គ្នាមើងម៉ាត់ពេកដែរបងចេញតែយើងខ្ញុំនាំបងទៅក្រៅដែរលេងពួកលោកស្រាច់ចិត្តចាស់តែយើងសុំចេញក្មួយអើយ៉ាងអត់ទៅជាមួយនឹងពួកគេទេអូខ្ញុំនឹងអ្នកនាងហួងនៅសងពេលមួយជីវិតទៀតតោះគេនឹងអ្នកខានគូតលៀកគ្នាចាល្អខ្ញុំសុំលេហើយអញ្ជើញមកជិញខ្ញុំនាំបងទៅលេងមាត់សមុទ្រលើកោះផ្កាតៃយើង
អេអាយ៉ងយកអស់យើងទៅរូងភ្នំរាល់របស់ចៃទៅបានអេជួយរៀបចំស្រះនឹងហូបឲ្យខ្ញុំរួចយកទៅឲ្យខ្ញុំណាអាយ៉ងមកគណៈនៅលើកោះផ្កាប៉ែក្រៅពីពុកនាងនិងនាងអ្នកផ្សេងអត់និយាយអញ្ចឹងមនុស្សក៏គឺនិយាយយ៉ាងម៉េចក៏នៅលើកោះផ្កាប៉ែអ្នកបម្រើទាំងអស់គឺសត្វតែកទេអញ្ចឹងឪពុកនាងមិនត្រឹមតែមិនប្រកាន់ពួកគេហើយទទួលពួកគេទៀតគាត់គឺចំនួនល្អប៉ិនមែនណាយ៉ាម៉េចហើយខ្ញុំនិយាយខុសទៀតហើយពេលដំបូងពួកគេសត្វតែនិយាយបានគឺឪពុកខ្ញុំកាត់ដំដាពួកគេចោលអស់ថាម៉េចប៉ុន្តែពួកគេមិនកំសត់ទេពួកគេសត្វតែយកងបានហើយបងជីងកុំគិតច្រើនពេកយើងឆាប់ទៅមើលលោកចៅទេអូតាយើងហើយបាយគេអស់18ឆ្នាំហើយកាត់ពីមុនរឿងគួរធ្វើឲ្យយើងនឹកឃើញមិនមែនការយកកម្ពីឬក៏ដារ៉ាឈ្នះចាញ់នោះទេណាតែគឺទាំងអស់គ្នាប្រឹងប្រែងអស់ពីចិត្តពីឆ្នាំប្រកួតនោះហួសានអើពេលតមកទៀតតសំទានខ្ញុំនឹងដារោគដៃគូដែលរំភើបចិត្តដូចគ្នាបាទជ្រុលជាវិជាគុណកពូលចិត្តគឺមានដៃគូល្អហើយខ្ញុំឲ្យកភិបសួរថាក្នុងលោកនេះតើមានណាហ៊ានផឹកថ្នាំពុលខ្ញុំទៀតជឿថា18ឆ្នាំមកនេះលោកបងអីយ៉ាងប្រកាសជាសារជ្រើសរស់ថ្នាំពុលបានច្រើនហើយប្រកាសហើយខ្ញុំក៏ជឿថា18ឆ្នាំក្រោយកំឡុងធិតម្នាក់ម្នាក់ក៏រីកចម្រើនច្រើនដែរបើសិនជាថ្នាំពុលខ្ញុំមិនរីកចម្រើនតាមពេលទេតើវាមានន័យអ្វីទៅតើអ្នកទាំងពីរចង់លើកសុបិនចាស់មកទេលោកហ៊ានដំខ្ញុំហ៊ានផឹកចុះលោកបងហួងខ្ញុំរីរៀងអញ្ចឹងគឺពិតជាប្រសើរណាស ជួយខ្ញុំមកជួយចិត្តខ្លួននេះទេអោខ្ញុំសម្រួលបន្តិចបានទេអញ្ជើញក្លែនឡោជាមុនច្រើនណាស់ស្រាបែបនេះបើគ្មានកម្លាំងធៀបខ្លាំងទេផឹកវាហើយគឺប្រកាសជាស្មារតីមិនស្វាងល្វើយរហូតដល់ស្លាប់ខ្ញុំមិនទៀងត្រង់ដូចជាលបងអីយ៉ាងទេថ្នាំពុលរបស់លបងអីយ៉ាងបើគ្មានកម្លាំងធៀបទេក្រោយពេលផឹកហើយឈាមនឹងប្រែទៅជាខ្មៅគ្រឿងក្នុងច្បាស់ជារលាកអស់ហើយស្លាប់ភ្លាមតាសុំទៀនបើចុះលោកវិញមកតាសុំទៀនខ្ញុំរឿងថ្នាំពុលខ្ញុំមិនលេចអូចាមួយទេតែខ្ញុំក៏មិនខ្លាចទេឡងខ្ញុំកំដរលបងលើកជូនលបងតាំងពីតាត្រពុលដល់វិលលោកឲ្យក៏ប្រាំថាវិញ
លូយអើយអបសក់អបសក់អបសក់អើយអបសក់ណាអូយបងចៅឡាឡាយកជួយជួយជួយយកតស្រាក់ទេអាយូអូយអូយអីរ៉ាអូយអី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 ណៃសាយទៀតមិនអាយហូបទេអើយគប់សោយគប់សោយយ៉ោយតាចាចិនខ្វៃគប់សោយយ៉ោយអើយអាយកាហួតបួយរៀបកោយអមែនទេគេខ្ញុំមកគួជាមួយអើយ៉ាងខើអ្នកឈ្នះទៅបានយកអាយ៉ងបានហើយធុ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 យបែត្រូវឲ្យប្រកួតអីនិយាយរួមក្រៅពីបង្ចេញខ្ញុំមិនយកទេអ្នកថាប្រកួតធុញខ្ញុំថាយកប្រពន្ធធុញហ៎ថាម៉េច